Bạn số sấy bằng phun số xóa cung cho bộ cam thì riêng sang lễ. Hết ngày này cứ dương sắc xa từ lớp parts of the body. Parts of the body miền này thaផ្នែក ផ្សេងនៃរូបរាងកាយអញ្ចឹងពាក្យ parts នោះគឺមានន័យថាផ្នែក part of the body គឺផ្នែកផ្សេងនៃរូបរាងកាយហើយជាដំបូងគឺយើងសិក្សាទៅលើផ្នែកខាងលើបង្អស់របស់មនុស្សយើងគឺ head and face head មានន័យថាក្បាល face មានន័យថាមុខអញ្ចឹងនៅលើផ្ទៃមុខរបស់យើងហ្នឹងគឺមានអីខ្លះទី1គឺមាន hair ប្រែមិន hair គឺប្រែថាសក់ក្បាលរបស់យើងហ្នឹងគឺអង់គ្លេសថា hairs eye ហ្នឹងគឺមានន័យថាភ្នែក eye គឺមានន័យថាភ្នែក nose ហ្នឹងគឺច្រមុះ nose tooth ហ្នឹងគឺធ្មេញកាលណាធ្មេញយើងមានតែមួយ tooth កាលណាធ្មេញមានច្រើនចាប់ពី2ឡើងទៅគឺ teeth អញ្ចឹង tooth ទៅជា teeth ហើយបងប្អូនកន្លែងមកពាក្យមួយទៀតគឺ ear ហ្នឹងគឺមានន័យថាត្រចៀកអញ្ចឹងត្រចៀករបស់យើងគឺអង់គ្លេសថា ear ម៉ៅនេះគឺមាត់មាត់ lip ហ្នឹងគឺបបោមាត់ neck ហ្នឹងគឺកអញ្ចឹងផ្នែកដែលនៅខាងលើនៃខ្លួនរបស់យើងហ្នឹងចាប់ពីកឡើងលើហ្នឹងគឺយើងមាន hair សក់ eye ភ្នែក nose ច្រមុះ tooth ធ្មេញមួយដល់ពេលធ្មេញច្រើនគឺ teeth ear ហ្នឹងគឺមានន័យថាត្រចៀកម៉ៅហ្នឹងគឺមានន័យថាមាត់ lip ហ្នឹងគឺបបោមាត់ neck ហ្នឹងគឺករបស់យើងអញ្ចឹងផ្នែកដែលនៅខាងលើបង្អស់នៃមនុស្សយើងនេះគឺមាន head and face គឺក្បាលហើយនិងមុខឥឡូវយើងមានផ្នែកខាងក្រោមនៃក្បាលនិងមុខហ្នឹងគឺយើងមានតកតងជាមួយនឹង arm and leg អញ្ចឹងពី arm គឺមានន័យថាដៃ and leg នេះគឺមានន័យថាជើងអញ្ចឹង arm and leg ដៃហើយនិងជើងរបស់យើងឥឡូវ arm មានអីខ្លះទី1មាន nail មានន័យថាម៉េចកញ្ចក់មួយទៀតគឺសាំនេះគឺមេដៃរបស់យើងក្នុងភាសាអង់គ្លេសសាំបន្ទាប់មកទៀតគឺ finger ហ្នឹងគឺមានន័យថាម្រាមដៃ hand ហ្នឹងគឺដៃរបស់យើងហ្នឹង shoulder ហ្នឹងគឺស្មាយើងហ្នឹងគឺនៅលើដៃហ្នឹងគឺមានស្មារបស់យើង arm គឺដៃអូខេអញ្ចឹងសរុបមកបើយើងនិយាយអំពីនៅផ្នែកនៃដៃរបស់យើងនេះគឺយើងឃើញមានច្រើនដូចជាពាក្យ nail ហ្នឹងគឺកញ្ចក់សាំមេដៃ finger ហ្នឹងគឺមានន័យថាម្រាមដៃ hand ហ្នឹងគឺដៃ shoulder ហ្នឹងគឺមានន័យថាស្មារបស់យើងហ្នឹង arm គឺមានន័យថាដៃ arm ឥឡូវយើងក៏លេខមើលជើងរបស់យើងគឺជើងរបស់យើងគឺអង់គ្លេសគេហៅថា leg ហ្នឹងគឺជើងអញ្ចឹងនៅជើងហ្នឹងគឺវាមានអីខ្លះ knee ប្រែថាជង្គង់ foot នេះជើងកាលណាជើងតែមួយគឺ foot អញ្ចឹងជើងចាប់ពី2ឡើងទៅគឺ feet ម្រាមជើងគឺ toe ហ្នឹងគឺម្រាមជើងអញ្ចឹងជើងរបស់យើងគឺមាន leg នឹងជើង knee នឹងជង្គង់ foot នឹងជើង feet ហ្នឹងគឺជើងចាប់ពី2ឡើងទៅណាកាលណាជើងយើងមានតែមួយគឺ foot កាលណាជើងយើងចាប់ពី2ឡើងទៅគឺ feet ហើយបន្តមកទៀតគឺយើងមានពាក្យ toe ហ្នឹងគឺម្រាមជើងតើឥឡូវយើងមាន rest of the body ផ្នែកផ្សេងទៀតនៃរូបរាងកាយរបស់យើងនឹងមានអីខ្លះ rest ហ្នឹងគឺមានន័យថាផ្សេងទៀត of the body នៃខ្លួនប្រាណរបស់យើងនឹងអញ្ចឹង rest of the body ផ្នែកផ្សេងទៀតនៃខ្លួនប្រាណរបស់យើងមានអីគេ we have skin covering our body យើងមានស្បែកគ្របដណ្ដប់ពីខាងលើខ្លួនប្រាណរបស់យើងអញ្ចឹងពាក្យ skin នេះគឺមានន័យថាស្បែក cover ហ្នឹងគឺមានន័យថាគ្របដណ្ដប់ covering our bodies គ្របដណ្ដប់ពីខាងលើខ្លួនប្រាណរបស់យើង chest ហ្នឹងគឺមានន័យថាដើមទ្រូងណា chest side ហ្នឹងគឺផ្នែកចំហៀងនៃខ្លួនយើងគឺ side ផ្នែកចំហៀងនៃខ្លួនយើងបន្តមកទៀតគឺមាន stomach មានន័យថាពោះរបស់យើងហ្នឹង stomach ពេលខ្លះយើងប្រើថាកាពះពេលខ្លះពោះអញ្ចឹងណា stomach ឥឡូវផ្នែកខាងក្រោយបែកនេះគឺខ្នងបន្តមកទៀតយើងមាន waist ប្រែថាចង្កេះ
ចង្កេះរបស់យើងហ្នឹង waist បន្ទាប់មកទៀតយើងមានពាក្យ hip hip ហ្នឹងគឺតាគៀកណាតាគៀករបស់យើងហ្នឹង hip តាគៀក waist waist ចង្កេះ back back ហ្នឹងគឺខ្នង inside the body ប្រែថានៅខាងក្នុងនៃខ្លួនប្រាណរបស់យើង inside the body នៅខាងក្នុងនៃខ្លួនប្រាណរបស់យើងមានអីគេមាន heart ហ្នឹងគឺមានន័យថាបេះដូង heart brain ហ្នឹងគឺមានន័យថាខួរក្បាលណា brain blood ហ្នឹងគឺឈាមរបស់យើងហ្នឹង blood អញ្ចឹងពាក្យ heart បេះដូង brain ខួរក្បាល blood ហ្នឹងគឺឈាម complete the sentences with the word from the opposite page ឥឡូវយើងបំពេញប្រយោគតឥឡូវបងប្អូនបំពេញប្រយោគយើងទាំងអស់យើងមាន9ប្រយោគណា we have 9 sentences that you have to complete យើងមានប្រយោគ9ដែលបងប្អូនត្រូវបំពេញឥឡូវ number 1 ទី1គឺ a hand have 5 fingers អញ្ចឹងដៃមួយមានម្រាមចំនួន5អញ្ចឹងពាក្យ fingers មានន័យថាម្រាម a hand ហ្នឹងគឺដៃមួយឬក៏ដៃមួយជាហៀងហ្នឹង has មាន5 fingers មានម្រាមចំនួន5 a foot have 5 toes ជើងមួយគឺមានម្រាមជើងចំនួន5អញ្ចឹងពាក្យ toe គឺប្រែថាម្រាមជើងអញ្ចឹងកន្លែងនេះបងប្អូនត្រូវបំពេញពាក្យថាម្រាមជើង toe T O E អូខេហើយ an adult has 30 teeth an adult មានន័យថាមនុស្សជំទង់ឬក៏មនុស្សពេញវ័យហ្នឹងមានធ្មេញ32អញ្ចឹងកន្លែងនេះគឺបងប្អូនត្រូវដាក់ពាក្យ teeth ហ្នឹងគឺធ្មេញណា an adult has 32 teeth គេថាមនុស្សពេញវ័យហ្នឹងគឺមានធ្មេញ32 you smell with your អ្នកហាត់ក្លិនជាមួយនឹងស្អីគេរបស់អ្នកអញ្ចឹងកន្លែងនេះបងប្អូនត្រូវដាក់ស្អីអញ្ចឹង with your nose ច្រមុះរបស់អ្នក you smell គឺហាត់ក្លិន you smell អ្នកហាត់ក្លិន with ជាមួយនឹង your nose ជាមួយនឹងច្រមុះរបស់អ្នក you smell with your nose អ្នកហាត់ក្លិនជាមួយនឹងច្រមុះរបស់អ្នកអញ្ចឹងពាក្យ nose ហ្នឹងគឺមានន័យថាច្រមុះ you smell with your nose អ្នកហាត់ក្លិនជាមួយនឹងច្រមុះរបស់អ្នក the is a symbol of love the ស្អីដែលបងប្អូនចង់ដាក់កន្លែងហ្នឹងគឺជានិមិត្តសញ្ញានៃស្នេហាអញ្ចឹងកន្លែងហ្នឹង the ស្អីគេ the heart ហ្នឹងគឺបេះដូង the heart is a symbol of love បេះដូងគឺជានិមិត្តសញ្ញានៃសេចក្តីស្នេហាអញ្ចឹងកន្លែងហ្នឹងគឺបងប្អូនត្រូវដាក់ពាក្យថា heart យកឥឡូវយើងចូលដល់ number 6លេខ6 you hear with your អ្នកស្ដាប់ឮជាមួយនឹងស្អីគេរបស់អ្នកបងប្អូនត្រូវដាក់ថាម៉េច you hear with your ears អ្នកស្ដាប់ឮជាមួយនឹងត្រចៀករបស់អ្នកអញ្ចឹងពាក្យ ear ហ្នឹងប្រែថាត្រចៀកណា ears you hear with your ears អ្នកស្ដាប់ឮជាមួយនឹងត្រចៀករបស់អ្នកអញ្ចឹង ears មានន័យថាត្រចៀក the child គឺមានន័យថាក្មេង sat on her father គេថាក្មេងបានអង្គុយនៅលើស្អីគេឪពុករបស់នាងបានអង្គុយនៅលើជើងឪពុករបស់នាងអញ្ចឹងពាក្យនេះគឺយើងដាក់ថា leg father legs leg ហ្នឹងគឺជើងគេថា the child ក្មេង sat on ហ្នឹងគឺប្រែថាអង្គុយលើ her father's legs ជើងឪពុករបស់នាងអញ្ចឹងកន្លែងនេះគឺបងប្អូនត្រូវដាក់ពាក្យ legs leg ប្រែថាជើង your កន្លែងនេះគឺបងប្អូនត្រូវដាក់ your ស្អីមួយ Thai ហ្នឹងប្រែថាប្រភេទអាចជាអាច A អាច B អាច A B ឬក៏អាច O អញ្ចឹងតើស្អីគេនៅក្នុងខ្លួនប្រាណរបស់យើងនឹងអាចមានប្រភេទ A ប្រភេទ B ប្រភេទ AB ឬក៏ប្រភេទ O គឺឈាមអូខេគឺឈាមអញ្ចឹង your blood type can be A B or O អញ្ចឹងគេថាឈាមរបស់អ្នកប្រភេទនៃឈាមរបស់អ្នកអាចជាអក្សរ A អក្សរ B AB ឬក៏ O គឺជាប្រភេទឈាមអញ្ចឹងកន្លែងនេះបងប្អូនត្រូវដាក់ blood នឹងប្រែថាឈាម you think with your អ្នកគិតជាមួយនឹង
ជាមួយនឹងស្អីរបស់អ្នកអញ្ចឹងបងប្អូនត្រូវដាក់កន្លែងហ្នឹង you sing with your អញ្ចឹងបងប្អូនដាក់អីគេកន្លែងហ្នឹង with your brain ហ្នឹងគឺខួរក្បាល you sing with your brain អ្នកគិតជាមួយនឹងខួរក្បាលរបស់អ្នកអូខេអញ្ចឹងបងប្អូនកន្លែងហ្នឹងគឺយើងបំពេញផ្នែកនៃរាងកាយរបស់យើងចូលទៅក្នុងចន្លោះហ្នឹងណាហើយបងប្អូនត្រូវរៀនសរសេរខ្លួនឯងមកឥឡូវយើងចូលដល់ចំណុចមួយទៀត correct the mistake in the sentences correct the mistake in the sentences ជប់កែតម្រូវកំហុសនៅក្នុងប្រយោគអញ្ចឹងពាក្យ correct ហ្នឹងគឺកែតម្រូវ the mistake គឺមានន័យថាកំហុស in the sentences នៅក្នុងប្រយោគអញ្ចឹងប្រយោគទាំងអស់ហ្នឹងគឺយើងមាន6ប្រយោគអូខេ1 2 3 4 5 6យើងមាន6បងប្អូនត្រូវមើលតើក្នុងប្រយោគហ្នឹងគឺខុសកន្លែងណា Number 1 I have a pain in the side I have a pain in my side ប្រែថាខ្ញុំឈឺនៅក្នុងផ្នែកចំហៀងនៃខ្លួនរបស់ខ្ញុំអូខេ That woman has got very big foot that woman ស្ត្រីនោះមានជើងធំអញ្ចឹងបងប្អូនក្លេមើលពាក្យនេះ that woman មានន័យស្ត្រីនោះណា that woman ស្ត្រីនោះ has នឹងប្រែថាមាន has got នឹងក៏ប្រែថាមានដែរ very big foot មានជើងដែលធំអញ្ចឹងបងប្អូនមើលប្រយោគទី2នេះ mistake របស់វានៅកន្លែងណាកំហុសរបស់វានៅកន្លែងណាអញ្ចឹងកំហុសរបស់វាគឺនៅពាក្យ foot បងប្អូនត្រូវដឹងថាពាក្យ foot នេះកាលណាឯកវចនៈ foot កាលណាពហុវចនៈគឺ fits ពហុវចនៈគឺ fit មិនមែន foot អញ្ចឹងទៀតទេអញ្ចឹងករណីលើកលែងកាលណា foot នេះគឺជើងតែមួយជាហៀងកាលណាជើងចាប់ពី2ឡើងទៅគឺ fit មិនចាំបាច់យក foot ទៅតាមអីអញ្ចឹងទេណាគឺករណីលើកលែងបងប្អូនត្រូវចាំកន្លែងហ្នឹង My grandfather ប្រែថាឪពុកជីតារបស់ខ្ញុំ has a pain in the shoulder My grandfather ជីតារបស់ខ្ញុំនឹង has a pain គេថាមានការឈឺចាប់ in the shoulder នៅក្នុងស្មាហ្នឹងណា shoulder អញ្ចឹងកន្លែងហ្នឹងបងប្អូនត្រូវដាក់ថាម៉េច My grandfather has a pain in អញ្ចឹងបងប្អូនត្រូវចាំថាផ្នែកនៃរូបរាងកាយរបស់យើងហ្នឹងគឺយើងមិនចាំបាច់ដាក់ពាក្យ the មិនចាំបាច់ដាក់ពាក្យ the ទេណាអញ្ចឹង in shoulder តែម្ដងអញ្ចឹងបងប្អូនទៅលុប the ចោល The baby has already got 2 tooth ស្ត្រីគឺមានធ្មេញគេថា the baby has already get 2 tooth ទារកហ្នឹងគឺមានធ្មេញ2រួចជាស្រេចអញ្ចឹងបងប្អូនត្រូវដឹងថា the baby គឺមានន័យថាទារកឬក៏ក្មេងដែលទើបនឹងកើតហើយនឹងប្រែថាមាន already រួចជាស្រេច already got ហ្នឹងគឺមានអីគេhas already got ហ្នឹងប្រែថាមានរួចជាស្រេចមានន័យគឺ two tooth ធ្មេញចំនួន2អញ្ចឹងក្នុងប្រយោគហ្នឹងកន្លែងណាដែលជា mistakes របស់វាដែលជាកំហុសរបស់វាអញ្ចឹងកំហុសដែលធំនៅក្នុងប្រយោគដែលបងប្អូនគួរកែតម្រូវគឺពាក្យ tooth ហ្នឹងធ្មេញកាលណាធ្មេញតែមួយអញ្ចឹងគឺគេអត់ប្រើពាក្យ tooth ដាក់ឯងអញ្ចឹងទេគឺកាលណាធ្មេញច្រើនចាប់ពី2ឡើងទៅគឺ teeth ណាបងប្អូនទៅជា teeth T O E E T H អូខេT E E T H អូខេនេះជាពហុវចនៈរបស់វា Number 5 The little girl need to wash the face and the hands before dinner The little girl ក្មេងស្រីតូច needs to wash ត្រូវការលាងមុខហើយនឹងដៃនៅមុនពេលញ៉ាំអាហារល្ងាចអញ្ចឹងបងប្អូនក៏លេខមើលប្រយោគទី5ប្រយោគទី5គឺគេនិយាយថា the little girl ក្មេងស្រីតូច the little girl ហ្នឹងគឺក្មេងស្រីតូច needs នឹងត្រូវការ need to wash ហ្នឹងគឺលាងសម្អាតត្រូវការលាងសម្អាត the face មុខ and the hands ហើយនឹងដៃ before dinner មុនពេលញ៉ាំអាហារល្ងាចរួច face គឺជាផ្នែកនៃរូបរាងកាយរបស់យើងអញ្ចឹងគឺយើងមិនចាំបាច់ដាក់ពាក្យ the ទេអញ្ចឹងយើងលុប the នេះចោលចឹង to wash face ត្រូវតែលាងមុខគេអត់មានពាក្យ the ទេ and the hand កន្លែងនេះគឺយើងលុបពាក្យ the ចោលព្រោះថាពាក្យ hand ហ្នឹងគឺជាផ្នែកនៃរូបរាងកាយរបស់យើងអញ្ចឹងនៅក្នុងការប្រើពាក្យដែលទាក់ទងជាមួយផ្នែករូបរាងកាយហ្នឹងគេអត់ប្រើ article the ទេត្រូវលុបវាចោល and hands ហើយនឹងដៃ before dinner មុនពេលញ៉ាំអាហារល្ងាច Number 6 my hair are dirty សក់របស់ខ្ញុំគឺ
កក្រិចកខ្វក់ my hair សក់របស់ខ្ញុំ are dirty គឺកក្រិចឬក៏កខ្វក់ I need to wash them ខ្ញុំត្រូវការលាងពួកវាខ្ញុំត្រូវការលាងវាអញ្ចឹងបងប្អូនកលេចមើលនេះពាក្យ my hair សក់របស់ខ្ញុំ are dirty គឺកក្រិច I need to wash them ខ្ញុំត្រូវការសម្អាតពួកវាអញ្ចឹងនៅក្នុងប្រយោគហ្នឹងគឺហេតុអីបានជាប្រយោគហ្នឹងមានកំហុសចុះបងប្អូនត្រូវរកមើលកំហុសឲ្យឃើញទី1កំហុសទី1គឺពាក្យ hair នេះគេចាត់ទុកថាជានាមឯកជានាមគេហៅថា uncountable noun ជានាមដែលមិនអាចរាប់បានទោះបីជាសក់ហ្នឹងវាប្រមាណលានប្រមាណ10ពាន់ក៏ដោយគឺ hair ហ្នឹងគឺមិនត្រូវបាច់មិនចាំបាច់មាន s អញ្ចឹងទេណាគឺធម្មតានាមរាប់មិនបាន uncountable noun គ្មានទម្រង់ពហុវចនៈមិនមាន s ហើយមិនប្រើជាមួយ a អញ្ចឹងកន្លែងហ្នឹងគឺយើងត្រូវកែថា my hair is dirty សក់របស់ខ្ញុំគឺកក្រិច I need to wash it ខ្ញុំត្រូវការលាងត្រូវការកក់វាណា wash ការនិយាយពីសក់កក់សក់អញ្ចឹងកន្លែងហ្នឹង it មិនមែនដើមទេពីព្រោះសក់គេចាត់ថាជានាមរាប់មិនបានអូខេអញ្ចឹងបងប្អូនត្រូវចាំកន្លែងហ្នឹងអូខេអញ្ចឹងបងប្អូនមេរៀនរបស់យើងប៉ុណ្ណឹងដល់ទីបញ្ចប់សូមអរគុណសម្រាប់ការតាមដានទស្សនាសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗល្អៗជួបគ្នានៅមេរៀនក្រោយបាយបាយ